និយាយជាមួយមនុស្សមិនងាយរោគអ្នកជឿចិត្តដល់មកនិយាយលេងជាមួយឆ្កែបែរជាបានសប្បាយចិត្តម្យ៉ាងដែរនេះមកអំពីមិនតន់បានជួបធម្មមិត្តបន្តិចឈឺនេះបន្តិចឈឺនោះដល់បានគិតយល់ថាគ្រាន់តែជាគ្រឿងប្រើប្រាស់ក្នុងការសាងក្បូនទីបំផុតមុខតែចោលក៏ស្ងប់ចិត្តបើយើងពិតជាមនុស្សល្អមែនលែងឲ្យអ្នកដែលមិនស្មោះនឹងយើងទៅមិនបាច់តាមចងពីអ្វីនោះឡើយទីបំផុតយើងក៏មុខតែចោលគេដែរគ្មានអ្នកណានៅជាមួយគ្នារហូតឡើយត្រូវទៅតាមយថាកម្មនៅពេលណាដែលយើងដឹងខ្លួនថាអ្វីដែលត្រូវរក្សាជាងអ្វីៗទាំងអស់នោះគឺចិត្តខ្លួនឯងនៅពេលនោះគឺបានសេចក្តីថាយើងបានស្គាល់លោកនេះច្រើនគួរសមដែរហើយប្រាក់សំខាន់មែនហើយប៉ុន្តែកុំសំខាន់រហូតដល់គ្មានសល់ញាតិមិត្តណានោះសំបីតែខ្លួនឯងក៏មិនសល់លក់ខ្លួនឲ្យថៅកែបាបដើម្បីប្រាក់ធ្វើដូចម្តេចទើបអាចជាទីពឹងឲ្យខ្លួនឯងបានទៅពុទ្ធំសរណង្គេឆាមិធម្មំសរណង្គេឆាមិសង្ឃំសរណង្គេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិត